បទចម្រៀង AI ឥឡូវកំពុងតែ viral មែនទែនមិនថាជាប្រភេទបទចម្រៀងលក្ខណៈ playlist album អីហ្នឹងឬក៏លក្ខណៈ single ទេគឺមាន channel ភាគច្រើនគឺរកលុយបានច្រើនមែនទែនឧទាហរណ៍ដូចជានៅក្នុង channel ដែលខ្ញុំបានបង្ហាញនេះchannel នេះទើបតែបង្កើតនៅពាក់កណ្ដាលខែមួយនេះទេគាត់ផុសបាន24វីដេអូហើយប្រាក់ចំណូលដែលគាត់រកបានចន្លោះពី 1k ទៅ 3k ហើយអញ្ចឹងគាត់ធ្វើរបៀប chill របៀប positive vibe អញ្ចឹងទៅ base chill music អញ្ចឹងខ្ញុំមកណែនាំបងប្អូនទាំងអស់គ្នាពីរបៀបធ្វើប្រភេទបទចម្រៀងដូចអញ្ចឹងហើយ channel មួយទៀតគឺគាត់ធ្វើលក្ខណៈបទចម្រៀង sad បទចម្រៀងស្នេហាអញ្ចឹងទៅ channel មួយនេះដូចជាបោះបងប្រុសម្នាក់អាសាឃើញនៅក្នុង Facebook មែនតើគឺគាត់ផុសចែកម្លែកច្រើនមែនតើគាត់រកបានច្រើនមែនតើនេះចន្លោះចាប់ពី 5k រហូតដល់ 14k ហើយនេះក៏ channel របស់គាត់មួយទៀតដែរបងប្រុស Walk Alone នេះគាត់ធ្វើជាប្រភេទបទចម្រៀង playlist មួយវីដេអូរបស់គាត់ចន្លោះប្រហែល50នាទីអញ្ចឹងយើងក៏អាចធ្វើបានដូចគ្នាដែរយើងអាចចាប់ផ្ដើមពីឥឡូវបានអត់តន់យឺតពេលទេដោយសារតែបទចម្រៀង AI នៅតែពេញនិយមថាតែប្រភេទបទជាលក្ខណៈ playlist ទេទោះបីជាប្រភេទបទ single នេះមួយបទក៏នៅតែមានភាពពេញនិយមដែរ channel នេះគាត់អាចរកបានចន្លោះពី 2k រហូតដល់ 7k channel Broken Soul នេះប្រហែលជា channel បរទេសទេអូខេតោះអញ្ចឹងយើងមករៀនអំពីរបៀបធ្វើបទចម្រៀងហ្នឹងអញ្ចឹងដើម្បីទៅធ្វើបានយើងត្រូវការគេខ្លះយើងត្រូវការទី1មាន prompt ដើម្បីទៅសួរ AI ដើម្បីឲ្យ AI generate ជា lyric ហើយជាមួយនឹង style ដើម្បីឲ្យយើងយកទៅប្រើប្រាស់នៅក្នុង Suno ដើម្បី generate ជាបទចម្រៀងបានកុំឲ្យខាត់ពេលយូរយើងចូលទៅរបៀបធ្វើតែម្ដងអញ្ចឹងយើងត្រូវមាន prompt ដើម្បីទៅបង្កើតអញ្ចឹងជំហានទី1ណាជំហានទី1បងប្អូនអាច copy prompt នេះមកសម្រាប់ឯកសារ prompt នេះខ្ញុំនឹងដាក់នៅក្នុង channel Telegram បងប្អូនអាចចូលទៅយកបានអញ្ចឹងបងប្អូនគ្រាន់តែ copy prompt នេះមួយមកតោះអញ្ចឹងយើងគ្រាន់តែ copy prompt ហ្នឹងហើយយើងយកមក pass នេះមកហើយអីដែលយើងត្រូវកែកន្លែងហ្នឹងគឺយើងកែគេខ្លះ act as a music expert and please suggest number ដាក់មកចង់ឲ្យវា suggest ប្រហែលថា20ចំណងជើងយើងឲ្យវា generate ចំណងជើងឲ្យយើងសិនដើម្បីយើងទៅរើសយើងធ្វើជាលក្ខណៈ song ក៏បាន album ក៏បានដែរអញ្ចឹងនៅក្នុងឧទាហរណ៍នេះខ្ញុំធ្វើជាលក្ខណៈ album ជូនបងប្អូនទាំងអស់គ្នា20 album អញ្ចឹងយើងលុបអា song ហ្នឹងចេញមក20 album title for me to generate music វា generate 20ឲ្យហើយអានេះវាបែងចែកជា category ឲ្យទៀតណាជាលក្ខណៈ conceptual atmospheric អីចឹងទៅហើយគេទៀត narrative emotion high energy abstract យើងអាចយកអាណាក៏បានដែរអញ្ចឹងមិនមកអាចយកអានេះមួយទៅបន្ទាប់ពីយើងជ្រើសរើសអានឹងរួចហើយយើងចូលដល់ជំហានទី2ជំហានទី2យើងក៏តែ copy ហ្នឹងមកយើងមក pass ហើយយើង generate ជា album នេះយើងលុប song ទៅ please generate one album of បានបទចម្រៀង20បទឬក៏10បទអីចឹងទៅឧទាហរណ៍ណាបន្ទាប់ពីដាក់អាហ្នឹងហើយយើងត្រូវ pass អានេះត្រូវលុបអានេះចោលទៅហើយយើង pass ចំណងជើងនេះយើង copy ចំណងជើងនេះមកយើងយកបទទី6ត្រូវហើយយើងយកចំណងជើងទី6ហើយឲ្យវា output បញ្ជា title story mood ហើយជាមួយនឹង genre របស់វាយើងគាត់ចុច send មកបន្តមកទៀតគឺវា generate ចេញមកអញ្ចឹងហើយយើងបាន transmission start wake up អីណាអញ្ចឹងទៅអញ្ចឹងបន្ទាប់ពីបានចំណងជើងបទចម្រៀងហើយជាមួយនឹងសាច់រឿងមួយហើយអីដែលយើងត្រូវធ្វើបន្តទៀតយើងត្រូវប្រាប់វាឲ្យ generate ចេញជា lyric ហើយជាមួយនឹង style អញ្ចឹងយើង copy step 3យើងគ្រាន់តែ pass វាមកហើយឥឡូវនេះយើងអត់មានអីត្រូវកែទេយើងឲ្យវាដើរតួជា professional music producer អញ្ចឹងទៅហើយជាមួយនឹង AI assistant ឲ្យវា generate បទចម្រៀងចេញជា lyric ហើយឲ្យវាទៅ say prompt ដែលត្រូវជាមួយនឹង Suno អញ្ចឹងទៅអញ្ចឹងយើងចុច send អីដែលយើងទទួលបានគឺយើងនឹងទទួលបានបទចម្រៀងរបស់យើងទាំងអស់ហើយអូខេកន្លែងនេះ prompt នេះវាមានបញ្ហាបន្តិចខ្ញុំសុំកែបន្តិចសិនអូខេអញ្ចឹងខ្ញុំសុំមក update prompt របស់ខ្ញុំបន្តិចខ្ញុំបន្ថែមកន្លែងនេះដាក់ថា one song with one lyric and style starting from track 1អញ្ចឹងអីដែលបងប្អូនត្រូវធ្វើបងប្អូនគាត់តែចូលមក copy prompt ឡើងនេះមកបងប្អូនអត់ចាំបាច់កែទៀតទេព្រោះខ្ញុំកែនៅនេះហើយខ្ញុំ update ជូនបងប្អូនហើយបងប្អូនគាត់តែយកមក pass នៅ chat ធម្មតាមកបន្ទាប់ពីនេះដោយសារតែមុនហ្នឹងវា generate មកអត់បានល្អខ្ញុំមកកែវាបន្តិចសិនអញ្ចឹងបន្ទាប់ពីចុចមកវានឹងទទួលបានបទចម្រៀងចាប់ផ្ដើមចេញពីបទទី1បទទី1យើងមានអីគេខ្លះយើងមាន intro យើងមាន verse 1 pre-chorus អីចឹងទៅហើយអានេះគឺជា Suno style prompt អញ្ចឹងបន្ទាប់ពីយើងបាន lyric ហើយយើងត្រូវធ្វើម៉េចយើងត្រូវចូលមក Suno ដើម្បីបង្កើតបទចម្រៀងអញ្ចឹងយើងអាច copy វាមកនេះចាប់ពី intro នេះរហូតដល់បញ្ចប់យើង copy ហើយយើងយក pass កន្លែង lyric ហើយកន្លែង Suno style prompt នេះបងប្អូន copy កន្លែង style prompt ហើយយកមក pass នៅក្នុង Suno អានេះមកហើយបើសិនជាមានចំណងជើងបងប្អូនអាច copy ចំណងជើងទៀតមក
thế យើងយកមកដាក់នៅក្នុងកន្លែងចំណងជើងអញ្ចឹងពេលដែលពេញព័ត៌មានរួចរាល់អស់ហើយបងអាចចុច create អញ្ចឹងរងចាំវាបន្តិចទៅគឺវានឹង generate ឲ្យចំនួន2បទចម្រៀងអញ្ចឹងយើងធ្វើអញ្ចឹងបន្តបន្ទាប់រហូតដល់បទទី2អញ្ចឹងកន្លែងនេះវាសួរយើងហើយវាថាយើងចង់ឲ្យទៅបទទី2អត់អញ្ចឹងយើងគ្រាន់តែទៅសេថា yes proceed to track 2អញ្ចឹងពេលបញ្ចប់ track 2វានឹងសួរអញ្ចឹងម្ដងទៀតថាឲ្យទៅ track 3អត់យើងគ្រាន់តែឆ្លើយ yes ទៅ track ទី3តាមវាអញ្ចឹងទៅរហូតដល់ចប់បទរបស់យើងហ្នឹងអូខេនេះបងប្អូនអញ្ចឹងវា generate ចេញបទចម្រៀងអាចស្ដាប់វាបន្តិចទៅ A ghost in the wires, a glitch in the machine. I'm អូខេស្ដាប់ version មួយទៀតអញ្ចឹងវាចេញមកពីរបងប្អូនអាចស្ដាប់ទៅជ្រើសរើសបងប្អូនអាចស្ដាប់ទៅហើយជ្រើសរើសយកមួយណាដែលបងប្អូនពេញចិត្តឬក៏យកទាំងពីរក៏បានដែរអូខេបងប្អូននឹងបន្តធ្វើអញ្ចឹងរហូតដល់ចប់ track ទី10របស់យើងបើសិនជាបងប្អូនឲ្យវា generate 20ធ្វើរហូតដល់ track ទី20អញ្ចឹងទៅអញ្ចឹងសម្រាប់ដំណាក់កាលនៃការធ្វើបទចម្រៀងជាលក្ខណៈ playlist ធ្វើតាមនេះក៏បានក៏ប៉ុន្តែបើសិនជាបងប្អូនគិតថាអូខេធ្វើតាមនេះវារៀងយឺតយើងត្រូវ copy ផាសច្រើនតង់ពេលខ្លះផាសមកវាមានបញ្ហាដូចដែលយើងបានជួបមកអញ្ចឹងហើយបើសិនជាយើងអត់ចេះកែវាទៀតអញ្ចឹងវាធ្វើឲ្យការងាររបស់យើងហ្នឹងកាន់តែពិបាកខ្ញុំសូមមកណែនាំបងប្អូនទាំងអស់គ្នាអំពី tool មួយដែលជួយឲ្យបងប្អូនទទួលបានប្រមបទចម្រៀងហើយជាមួយនឹង lyric ហ្នឹងលឿនបំផុតត្រឹមតែ2ទៅ3 click បងប្អូនអាចនឹងទទួលបានបទចម្រៀងរបស់បងប្អូនដែលអាចយកទៅ generate នៅក្នុង Suno បានអញ្ចឹងខ្ញុំសូមមកណែនាំ tool មួយដែលមានឈ្មោះថា Nexus Creator អូខេ Nexus Creator នេះបច្ចុប្បន្នគឺយើងមាន3មុខងារយើងមាន relaxing music original song ហើយជាមួយនឹង car restoration អញ្ចឹងសម្រាប់ការងាររបស់យើងដែលយើងទៅ generate បទចម្រៀងបើថាបទចម្រៀងដែលមានលក្ខណៈជា single ឬក៏ album យើងអាចធ្វើបានអញ្ចឹងអីដែលបងប្អូនចូលមកគឺគ្រាន់តែចូលនៅក្នុង audio តែនេះអញ្ចឹងនៅក្នុង audio ហ្នឹងមានចំនួន2គឺមាន relaxing music ហើយជាមួយនឹង original song អញ្ចឹងបងប្អូនគ្រាន់តែចុចចូលមកកន្លែង original song វានឹងបង្ហាញបងប្អូនហើយពេលដែលចូលមកដំបូងបងប្អូនគួរតែឃើញនៅកន្លែងនេះអញ្ចឹងបើសិនជាបងប្អូនមាន idea អូខេចង់បានលក្ខណៈបទចម្រៀង sad សលេងមនុស្សប្រុសលក្ខណៈថាអូខេចង់បាន pop ឬក៏ចង់បានជា acoustic អីចឹងណាបើសិនជាបងប្អូនមាន idea អស់ហ្នឹងបងប្អូនអាចវាយបញ្ចូលមកប៉ុន្តែបើសិនជាអត់ទាន់មាន idea ទេអាចឲ្យ AI generate idea នេះឲ្យក៏បានដែរគ្រាន់តែចុចប៊ូតុង AI idea ហ្នឹងមកគឺវានឹងធ្វើការ generate ឲ្យបងប្អូនទាំងអស់គ្នាហើយវាយកមកបំពេញនៅកន្លែងនេះហើយអូខេមានបញ្ហាបន្តិចម្ដងទៀតនេះបងប្អូនអញ្ចឹងគឺវានឹងធ្វើការ generate ចេញមកហើយអញ្ចឹងបងប្អូនគ្រាន់តែចុច write song ទៅគឺវានឹង write one song ឲ្យអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យវាចេញជាលក្ខណៈ album ក៏បងប្អូនអាចចុចបើកកន្លែងនេះមួយមកដើម្បីឲ្យវា generate ជា album ប្រហែលបទ5បទឬក៏10បទអីចឹងទៅអូខេក៏ប៉ុន្តែបើសិនជាបងប្អូនចង់លម្អិតខ្លួនឯងបន្ថែមទៀតអត់សូវចង់បានអានេះទេអត់សូវស្រឡាញ់ទេបងប្អូនអាចចូលមកកន្លែង advance បន្ទាប់ពីមកដល់កន្លែងហ្នឹងហើយបងប្អូនអាចរើសអារម្មណ៍សិនអញ្ចឹងកន្លែងនេះវាជួយឲ្យបងប្អូនធ្វើការជ្រើសរើសហ្នឹងកាន់តែស៊ីជម្រៅកាន់តែច្បាស់អីដែលបងប្អូនចង់បានអញ្ចឹងអារម្មណ៍យើងត្រូវការអារម្មណ៍បែបម៉េចយើងមាន happy sad energetic អីចឹងទៅ chill romantic អីចឹងអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើលក្ខណៈបទ sad ដូចនេះដូចរបស់បង Walk Alone នេះភេទរបស់គាត់អាចសិតតែជាប្រភេទបទចម្រៀង sad អីចឹងទៅណាអញ្ចឹងបងប្អូនអាចយក sad មកអញ្ចឹងពេលដែលយក sad ហើយយើងយករបៀបសាច់រឿងកាន់តែលម្អិតទៅទៀតអញ្ចឹងយើងមានអីគេ heartbreak អីគេ loneliness អីណា rainy day អញ្ចឹងទៅអញ្ចឹងឧទាហរណ៍ថាយើងយក heartbreak ទៅចុះបងប្អូនជ្រើសរើសទៀតណាអ្នកចម្រៀងបងប្អូនចង់បានអ្នកចម្រៀងជាមនុស្សប្រុស pop មនុស្សស្រី pop មនុស្សប្រុស rap មនុស្សស្រី rap ឬក៏ rock ឬក៏ ballad អីចឹងទៅឧទាហរណ៍ថាយើងយកបែបប្រភេទ acoustic ចុះហើយកន្លែងនេះគឺ music arrangement អញ្ចឹងគឺ arrange ជាលក្ខណៈ acoustic pop rock band អីចឹងទៅឆ្លាញ់មួយណាយកមួយនឹងអាចតេស្តមើលបានដោយសារតែយើងយកលក្ខណៈបែប acoustic នៅលើនេះចឹងមិនមកយើងអាចយកអានេះជាលក្ខណៈ acoustic ដែរក៏បានដែរហើយបើសិនជាមានសាច់រឿងអានេះយើងនិយាយតែអំពីសាច់រឿងឯងយើងអត់លោកឡាំគ្នាជាមួយអារម្មណ៍មួយអីណាទៀតទេអញ្ចឹងចង់បានសាច់រឿងរបៀបម៉េចបើមានសាច់រឿងខ្លួនឯងក្នុងចិត្តហើយសរសេរចូលមកក៏ប៉ុន្តែបើសិនជាអត់មានទេអាចប្រើ AI ឲ្យ generate បានសម្រាប់ការឲ្យ AI generate នេះ free ណាបងប្អូនអត់មានចំណាយអីទេប៉ុន្តែពេលដែលយើងសរសេរ lyric សរសេរ prompt គឺយើងចាយជាលក្ខណៈ jam មួយបទមួយ jam អូខេនេះគឺសាច់រឿងអញ្ចឹងបើសិនជាអត់ឆ្លាញ់ទេឲ្យវា generate ទៀត
តែបើសិនជាស្រឡាញ់ហើយអាចយកអាហ្នឹងក៏បានបើសិនជាយើងចង់បានលក្ខណៈ Smart Music ក៏ប៉ុន្តែបច្ចុប្បន្ន Smart Music ខ្ញុំអត់ទាន់បានបើកឲ្យប្រើទេបើសិនជា Smart Music វារៀងថ្លៃណា Smart Music វាមួយ track គឺចាយអស់5 jam អញ្ចឹងបើសិនជាយើងយក10បទគឺវាចាយអស់50 jam អញ្ចឹងខ្ញុំគិតថាបច្ចុប្បន្នទោះបីជាយើងអត់បើក Smart Music ហ្នឹងក៏វាអាច generate បានល្អមួយកម្រិតដែរអញ្ចឹងសម្រាប់ការជ្រើសកន្លែងនេះដូចតែមុនដែរអាចជាលក្ខណៈ single ឬក៏ album អញ្ចឹង album វាសួរយើងថាចង់បានប្រមាណបទបងប្អូនអាច generate រហូតដល់20បទឧទាហរណ៍ថាយើងយកតែ10បទចុះយើងធ្វើការចុច generate កន្លែងនេះវាចាយអស់10 jam អញ្ចឹងយើងចាំវាបន្តិចទៅវាធ្វើការ generate ម្ដងមួយឲ្យបងប្អូនអូខេបន្ទាប់ពីវា generate ហើយគឺបងប្អូននឹងទទួលបានព័ត៌មានដូចដែលនៅខាងស្ដាំនេះយើងមានអីគេខ្លះយើងនិយាយពី concept របស់ album ហ្នឹងនេះឈ្មោះ album វាទៅសេឲ្យឈ្មោះ album ចំណងជើងបទចម្រៀងនិយាយអំពីសាច់រឿងអីចឹងទៅវាលឿនជាងអីដែលយើងធ្វើជាមួយនឹង Gemini ឬក៏ ChatGPT អីចឹងទៅអញ្ចឹងយើងអត់ចាំបាច់ធ្វើការ3 step នេះទេ3 step នេះគឺយើងបានធ្វើរួចរាល់ហើយនៅត្រឹមតែប្រហែល click ពេលដែលយើងធ្វើមុននេះទេអញ្ចឹងបន្តមកទៀតអីដែលយើងត្រូវធ្វើគឺយើងឲ្យវាទៅ save pro ឲ្យយើងមកបងប្អូនអាចចុចមួយចេះក៏បានឬក៏បងប្អូនខ្ជិលចុចម្ដងមួយអាចឲ្យវាទៅ save ម្ដងទាំងអស់ក៏បានដែរពេលដែលចុចទៅគឺវានឹងទៅ save ម្ដងទាំងអស់ហើយវាទៅ save ម្ដងមួយរហូតដល់អស់ពេលដែលវាបញ្ចប់មួយគឺវានឹងអនុញ្ញាតឲ្យបងប្អូន copy style ហើយជាមួយនឹង copy lyric ពេលដែលបងប្អូនទទួលបាន style ហើយជាមួយនឹង lyric ហើយបងប្អូនអាចយកទៅ generate នៅក្នុង Suno ដូចដែលយើងបានធ្វើមុនហ្នឹងអញ្ចឹងនេះវាទៅសេហើយអញ្ចឹងយើងអាច copy pro ហ្នឹងមកយើងយកមកផាសនៅកន្លែង lyric កន្លែងនេះបងប្អូនមើលវាទៅសេមកអានេះខ្ញុំអាចហ៊ានធានាបានថាវាទៅសេមកបានស្អាតជាងអីដែលយើងធ្វើនៅក្នុង Gemini វាមានលក្ខណៈត្រឹមត្រូវរបស់វាអញ្ចឹង style គ្រាន់តែចុច copy មកយកមកផាសនៅកន្លែងនេះបានស្រាប់តែម្ដងអញ្ចឹងយើងជ្រើសរើសមិញយើងអីគេយើងជ្រើសរើសមិញប្រភេទ pop acoustic ណាអានេះនៅក្នុងនេះគេមាន mail គេមានដាក់ mail ឲ្យបើសិនជាយើងអត់មាន page ទេយើងអាចជ្រើសរើសនៅនេះមកតង់ទៀតក៏បានដែរចាំបងប្អូនអាច copy ចំណងជើងមួយទៀតមកតែរបស់ copy បានចុច create អញ្ចឹងពេលដែលវាធ្វើការចាប់ពីមួយបទទៅមួយបទគឺវានឹងទៅធ្វើការបន្តរហូតដល់អស់បទរបស់យើងក៏ប៉ុន្តែបើសិនជាបងប្អូនមានអារម្មណ៍ថាgenerate ចេញមកហើយមានអារម្មណ៍ថាដកអត់សូវត្រូវចិត្តបងប្អូនអាចស្នើឲ្យវា generate ម្ដងទៀតក៏បានដែរអញ្ចឹងខ្ញុំធ្វើការ copy បទទី2អូខេអញ្ចឹងខ្ញុំអត់ធ្វើបន្តទៀតទេអានេះខ្ញុំគ្រាន់តែឧទាហរណ៍ជូនបងប្អូនអញ្ចឹងខ្ញុំធ្វើតែ3បទហ្នឹងទេពេលដែលបងប្អូនធ្វើខ្លួនឯងបងប្អូនអាច copy ម្ដងមួយរហូតដល់ចាប់បទរបស់យើងទៅហើយយើងយកមក generate នៅក្នុង Suno ឲ្យអស់ពេលដែលបងប្អូនមកធ្វើការ download ណាខ្ញុំណែនាំឲ្យបងប្អូនធ្វើការជ្រើសរើសព្រោះអីវា generate ឲ្យ2 version ពេលខ្លះអាមួយនេះវាគ្រាន់បើជាងអាក្រោមអញ្ចឹងទៅពេលខ្លះអាក្រោមគ្រាន់បើជាងអាលើអញ្ចឹងទៅអញ្ចឹងខ្ញុំណែនាំឲ្យធ្វើការស្ដាប់សិនមួយពេលដែលបងប្អូនធ្វើការស្ដាប់ហើយបងប្អូនអាចនឹងទទួលបានបទចម្រៀងដែលពិរោះជាងមួយទៀតអីចឹងទៅបន្ទាប់ពីយើងបានហើយយើងធ្វើការ download អញ្ចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ថាខ្ញុំស្ដាប់មួយនេះហើយវាពិរោះជាងបងប្អូនគ្រាន់តែធ្វើការ download មកអញ្ចឹងអាច download ជា MP3 ក៏បានជា Wave ក៏បានសម្រាប់ Wave គឺវាទទួលបានគុណភាពច្បាស់ជាងក៏ប៉ុន្តែតតែបងប្អូនធ្វើការបង់លុយជាមួយនឹង Wave ប្រចាំខែសម្រាប់ plan របស់ខ្ញុំនេះខ្ញុំទទួលបាន2500 credit ក្នុងមួយខែដោយសារតែខ្ញុំជ្រើសរើស plan Pro តែសម្រាប់ Suno គាត់មាន plan Premium មួយទៀតដែលរៀងថ្លៃតិចរហូតដល់$30ក្នុងមួយខែអញ្ចឹងអាចប្រើត្រឹម$10ក្នុងមួយខែបងប្អូនអាចទទួលបាន2500 credit អាច generate បាន250ដងពួកអី generate ម្ដងអស់10 credit អូខេអញ្ចឹងអាចយក Wave មកអញ្ចឹងអាច downloadជា Wave សម្រាប់បទទី1ឧបកិច្ចថាខ្ញុំ download បានគ្រប់ចំនួនបទចម្រៀងរបស់ខ្ញុំដែលខ្ញុំបាន generate ហើយអញ្ចឹងបើសិនជាបងប្អូនធ្វើ10បទបងប្អូនស្ដាប់ហើយ download 10បទហ្នឹងមកបន្ទាប់ពី download ហើយគឺវានឹងចូលមកក្នុងកុំព្យូទ័ររបស់យើងហើយអីដែលយើងត្រូវធ្វើបន្តទៀតគឺយើងទៅ generate រូបភាពអញ្ចឹង generate រូបភាពបងប្អូនចូលមកកន្លែងនេះ step ទី4 step ទី4បងប្អូនចូលមកនៅក្នុង Gemini បន្តទៅដែរបើសិនជាបងប្អូនមាន color code របស់បងប្អូនអាចដាក់បាន color vibe ឧទាហរណ៍ថា channel របស់បងប្អូន style របស់បងប្អូនជាលក្ខណៈពណ៌សខ្មៅឬក៏ពណ៌លឿងពណ៌ក្រហមអីចឹងបងប្អូនដាក់បានតែបើសិនជាបងប្អូនអត់ចង់ផ្ដោតអាហ្នឹងទេមិនចាំបាច់យកអាហ្នឹងក៏បានដែរអូខេហើយ subject អញ្ចឹងពីណាគេអ្នកច្រៀងបទចម្រៀងរបស់យើងរើសមិញសិតតែមនុស្សប្រុស
អ្នកជាងអញ្ចឹងយើងអាចដាក់ថា handsome male singer អញ្ចឹងទៅ story យើងបាន story មកពីណាបើសិនជាបងប្អូនយកបទចម្រៀងតាមអីដែលយើង generate នៅក្នុង Gemini បងប្អូនអាចគ្រាន់តែ copy story របស់បទចម្រៀងណាមួយមកក៏បានដែរប៉ុន្តែដោយសារតែយើងធ្វើនៅលើ Nexus ចឹងអានេះយើងមាន story របស់យើងអញ្ចឹងយើងគ្រាន់តែ copy story ហ្នឹងមកហើយយើងយកមកផាសនេះអញ្ចឹងខ្ញុំសុំចេះវិញបងប្អូនបើកឆាតមួយទៀតឲ្យវា generate ថ្មីមកហ្មងអញ្ចឹងបងប្អូនគ្រាន់តែ copy prompt ហ្នឹងមកហើយបំពេញព័ត៌មានហ្នឹងបន្តិចមកឲ្យវា generate prompt ដើម្បីយើងយកទៅ generate រូបភាពអូខេអញ្ចឹងបងប្អូនគ្រាន់តែចុច send ទៅអូនេះវាចេញរូបភាពមកតែម្ដងយើងអត់ត្រូវការទេអញ្ចឹងខ្ញុំសុំមកកែប្រមរបស់ខ្ញុំបន្តិចខ្ញុំដាក់អានេះវានៅពីក្រោមដើម្បីបញ្ជាក់វាកុំឲ្យ generate រូបភាពនេះបងប្អូនអញ្ចឹងយើងនឹងទទួលបានប្រមដើម្បីយកទៅ generate រូបភាពហើយឥឡូវយើងសាកយកប្រមនេះទៅហើយបងប្អូនចូលមកក្នុង Google បងប្អូន search ពាក្យថា Wiz ហើយអីដែលបងប្អូនឃើញ wizlab.google/fx ហ្នឹងបងប្អូនគ្រាន់តែចូលមកក្នុង website ហ្នឹងមកបងប្អូនចូលកន្លែង enter tool account ទៅនេះវាតម្រូវឲ្យ login ជាមួយនឹង Google account បងប្អូន login មួយ Google account បងប្អូនធម្មតាក៏បានដែរ generate អត់អស់លុយទេបងប្អូនក្នុងនេះមាន150 credit តែ generate រូបភាពគឺអត់អស់ទេតោះឥឡូវខ្ញុំហាស់អានេះចូលហើយយើងធ្វើការ generate អូខេយើងទទួលបានរូបភាពមួយដែលយើងអាចយកទៅប្រើប្រាស់បានហើយចេញមកតំណងមែនតើអញ្ចឹងបងប្អូនស្រឡាញ់មួយណាយកមួយហ្នឹងអាចយកអានេះក៏បានដែរណាអូខេអញ្ចឹងយើងទទួលបានរូបភាពហើយអញ្ចឹងអីដែលយើងត្រូវធ្វើបន្តទៀតគឺយើងកាត់តរូបភាពជាមួយនឹងបទចម្រៀងរបស់យើងអញ្ចឹងអីដែលយើងត្រូវធ្វើគឺយើងបើក CapCut Project មួយមកហើយយើងទាញយកបទចម្រៀងហើយជាមួយនឹងរូបភាពរបស់យើងចូលអូខេបងប្អូនយើងទទួលបានបទចម្រៀងហើយជាមួយនឹងរូបភាពដូចដែលខ្ញុំនិយាយតែថាខ្ញុំឧទាហរណ៍ត្រឹមតែ3បទទេអញ្ចឹងបើសិនជាបងប្អូនធ្វើ10បទបងប្អូនអាចនឹងទទួលបានវីដេអូហ្នឹងរៀងវែងអញ្ចឹងយើងចាប់ទាញរូបភាពរបស់យើងចូលមកហើយយើងដាក់បទចម្រៀងរបស់យើងចូលមកដូចគ្នាដែរមកបាទអីដែលយើងត្រូវធ្វើទៀតយើងអាចបន្ថែមជា text អញ្ចឹងទៅអូខេចឹងឧទាហរណ៍ថាខ្ញុំយកប៉ុណ្ណឹងចុះចឹងបន្ទាប់ពីហ្នឹងមកគឺយើងអត់មាននេះទៀតទេយើង export បានហើយនេះយើងចាប់ទាញវាឲ្យពេញដែរមកអាចលេង effect អីតិចតួចបានបន្ថែមទៀតចឹងសម្រាប់3បទរបស់យើងគឺយើងធ្វើបាន9នាទីជាងអញ្ចឹងបើសិនជាបងប្អូនធ្វើ10បទបើសិនជាមួយបទ3នាទីបងប្អូនអាចបាន30នាទីបើសិនជាបងប្អូនធ្វើ20បទអាចបាន1ម៉ោងអីចឹងដែរអញ្ចឹងធ្វើជាមួយនឹង tool Nexus Creator គឺបងប្អូនអាចទទួលជាមួយនឹង lyric ហើយជាមួយនឹង prompt បានលឿនជាងដែលយើងធ្វើនៅក្នុង Gemini ឬក៏ ChatGPT អញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមិនតែប៉ុណ្្នឹងទេអញ្ចឹងអរគុណយើងទៅស្ដាប់បទចម្រៀងនឹងទាំងអស់គ្នាបន្តិចទៅLatch is cold against my palm. The hinge gives way to the evening calm. Dust is dancing in the dying light. A hollow room before the night. Shadows stretch across the floor, longer than they were before. The hearth is gray and choked with ash, a silence like a sudden crash, the smell of pine and old decay in the blue hour of the day. The timber breathes a quiet
December.